ងាប់ឆាបអត់បើកភ្នែកផងអញ្ចឹងបានអញ្ចឹងខ្ញុំបានចូលភ្នែកដាច់តិចដែកមើលណាមកផ្លែអ្ហ៎ម៉ែអើយមើលណាមកផ្លែឆាបអត់មើលមានបើកភ្នែកហ្នឹងម៉ែអូចាប់មកបាក់ចោលអត់បើកភ្នែកទេក្នុងមកផ្លាក់ចោលអីអត់បើកភ្នែកទេឡាហីចង់ពីរនាក់ផ្លាក់ចោលអីអត់បើកភ្នែកទេអីយ៉ាងក្នុងមកឡាក់ចោលអីមិនបើកភ្នែកសោះហើយបើអត់បើកភ្នែកបិទភ្នែកហ៎ដៃចូលចាប់មកឆាបអត់បើកភ្នែកចាប់មកបាយផ្សាទៀតដឹងគឺដឹងអ្មេចទេគាត់ឆាបប៉ណ្ណឹងបិទគឺបិទភ្នែកហើយអស់ហើយមួយហ្នឹងអាលីងដារ៉ាបុតណែ